សូមគោរពអញ្ជើញពុទ្ធបរិស័ទលោកអ្នកស្ដាប់ស្ដាប់នៅការអានប្រវត្តិព្រះអសិទ្ធិមហាសាវកភាគ2ជាបន្តលោកព្រះថេរៈទាំងឡាយលើកមហាវិធានឡើងកាន់សង្ឃាយនីយ៉ាងនេះហើយលំដាប់តពីនោះទើបបានធ្វើការសង្ឃាយនីភិក្ខុនីវិធានស្រេចហើយទើបតាំងបរាជិក8សិក្ខាបទក្នុងភិក្ខុនីវិធានឈ្មោះបរាជិកកាន់តាំង17សិក្ខាបទថាសត្តរសកម្មលើក30សិក្ខាបទថានិសកិយបាចិត្តិយតាំង166សិក្ខាបទថាបាចិត្តិយតាំង8សិក្ខាបទថាបាដិទេសនិយតាំង75សិក្ខាបទថាសិក្ខយនឹងលើកធម៌7ប្រការថាអធិករណសមិទ្ធៈប្រកាសសិក្ខាបទ311សិក្ខាបទថាភិក្ខុនីវិធាងហើយតាមឈ្មោះវិធាងថាឧបតោវិធាងការចែកសិក្ខាបទទាំងពីរចំណែកកាលព្រះថេរៈទាំងឡាយធ្វើសង្ឃាយនីព្រះត្រៃបិដកលើកគម្ពីរខន្ធកៈគឺមហាវគ្គចលវគ្គនិងគម្ពីរបរិវារៈឈ្មោះគម្ពីរព្រះវិន័យបិដកចុងក្រោយឡើងកាន់សង្ឃាយនីដោយកិច្ចនេះហើយទើបប្រកាសឈ្មោះបិដកនេះថាព្រះវិន័យបិដកព្រះមហាកស្សបៈបានសួរព្រះវិន័យបិដកទាំងអស់ព្រះឧបលិទ្ធេក៏បានវិសេចនីហើយដែរក្នុងទីបំផុតនៃការពុឆានិងវិសេចនីព្រះអរហន្ត500រូបបានធ្វើការស្វាធ្យាយការសូត្រជាគណៈដោយនៃដែលលើកឡើងសង្ឃាយនីនោះក្នុងអវសាននៃការសង្ឃាយនីព្រះវិន័យព្រះឧបលិទ្ធេដាក់ផ្លិតវិលវិជនីដ៏វិចិត្រដ៏ភ្លុកហើយចោះចាក់ធម្មវិសនាលោកបានថ្វាយបង្គំភិក្ខុទាំងឡាយដែលចាស់ឧស្សាហ៍ជាងលោកទើបអង្គុយលើអាសនៈដែលសមគួរដល់ខ្លួនព្រះវិន័យបិដកដែលព្រះឧបលិទ្ធេវិសេចនីហើយបារម្ភជាគម្ពីរមាន5គម្ពីរគឺ1អតិកម្មគឺអ្នកធ្វើឬភិក្ខុអ្នកធ្វើហេតុជាខាងដើមបញ្ញត្តិក្នុងសិក្ខាបទនោះនោះពោលដោយសិក្ខាបទដែលតកតងជាមួយនឹងអបັດធ្ងន់របស់ភិក្ខុសង្ឃតាំងពីបរាជិករហូតដល់អនិច្ច័ន2បច្ចតិយៈគឺការប្រព្រឹត្តល្មើសដែលញ៉ាំងកុសលធម៌ឲ្យធ្លាក់ចុះពោលដោយសិក្ខាបទដែលតកតងជាមួយនឹងអបັດស្រាលតាំងពីនិសកិយៈបច្ចតិយៈរហូតដល់សិក្ខយវ័នរួមទាំងភិក្ខុនៃវិធាំងផង3មហាវគ្គគឺវគ្គធំឬពួកធំដែលពោលដោយសិក្ខាបទក្រៅពីបតិមោកខាងដើម10ខន្ធកៈឬវគ្គ10 4ចលវគ្គគឺវគ្គតូចឬពួកតូចដែលពោលដោយសិក្ខាបទខាងចុង12ខន្ធកៈឬ12វគ្គ5បរិវារវគ្គគឺពួកដែលជាចំណែកប្រកបដោយពាក្យសួរពាក្យឆ្លើយបង្កើនចំណេះដឹងផ្នែកព្រះវិន័យបារម្ភរួមទាំង5គម្ពីរត្រូវជាព្រះធម្មខន្ធ 21,000 ព្រះធម្មខន្ធឯឈ្មោះទាំង5គម្ពីរនោះមានពាក្យហៅដោយសង្ខេបថាអាបាមេចបៈតែថាព្រះវិន័យបិដកនេះមានការចែកជាគម្ពីរមួយបែបទៀតជា5គម្ពីរដូចគ្នាដោយចាត់ជា2ចំណុចខាងដើមនោះជាថ្មីគឺ1មហាវិធានឬភិក្ខុវិធានពោលដោយសិក្ខាបទក្នុងបតិមោកសិល227ចំណុចរបស់ភិក្ខុសង្ឃ2ភិក្ខុនៃវិធាងពោលដោយសិក្ខាបទក្នុងបតិមោកសិល311ចំណុចរបស់ភិក្ខុនៃសង្ឃ3មហាវគ្គ4ចលវគ្គ5បរិវារៈ
ម្យ៉ាងទៀតព្រះវិន័យព្រៀបដូចជាធម្មនុញ្ញឬច្បាប់របស់សត្វលោកព្រោះប្រើជាច្បាប់សម្រាប់គ្រប់គ្រងគណៈសង្ឃឲ្យមានភាពស្មើគ្នាការជារបៀបរៀបរយដោយឯកន្តៈបើខ្វះវិន័យដែលជាច្បាប់គ្រប់គ្រងហើយពួកគណៈនឹងតាំងនៅមិនបានបើអ្នកដតីនឹងកំណត់ច្បាប់ឡើងតាមការពេញចិត្តរបស់ខ្លួនឬរបស់សង្គមនៃពួកខ្លួនដោយមិនបានប្រកាន់គោលសេចក្តីពិតឬសេចក្តីត្រឹមត្រូវតាមហេតុផលដែលល្អជាបន្ទាន់ការបញ្ញត្តិឡើងរមែងខ្វះធម៌ទៀងតែមានអកតេគឺការលំអៀងលាក់បាំងចំណែកព្រះវិន័យបិដកជាច្បាប់បញ្ញត្តិដែលមានហេតុផលមានតួលេខដែលត្រឹមត្រូវមានគតិយុត្តិធម៌ទើបមានអាយុវែងជាសច្ចធម៌មករហូតដល់បច្ចុប្បន្ននេះហើយមានសភាពស្ថិតស្ថេរគង់វង្សតទៅអនាគតអស់កាលដ៏យូរចំជីវប្រវត្តិព្រះឧបលិទ្ធេជីវប្រវត្តិរបស់ព្រះឧបសេនអ្នកវាំងកន្តបុត្រទ្ធេដែលជាអេតតគៈផ្នែកណែនាំមកនៅសេចក្តីជ្រះថ្លាដោយជុំវិញព្រះឧបសេនវាំងកន្តបុត្រទ្ធេដែលជាព្រះអរហន្តសាវកមានតំណែងឋានន្តរស័ក្តិនិងទ្រទ្រង់គេឈ្មោះក្នុងចំណោមព្រះមហាសាវកនៃព្រះពុទ្ធ80រូបទាំងជាកម្លាំងសំខាន់ក្នុងការផ្សព្វផ្សាយព្រះធម៌វិន័យនៃព្រះពុទ្ធសាសនាឲ្យទូលំទូលាយទៅទើបជីវប្រវត្តិរបស់លោកគួរឲ្យសិក្សាយល់ដឹងយ៉ាងក្រៃលែងឈ្មោះរបស់ព្រះធរៈនេះហៅថាឧបសេនក៏បានឬឧបសេនអ្នកវាំងកិនតបុត្រក៏បានហេតុដែលហៅថាឧបសេនវាំងកិនតបុត្រព្រោះត្រូវបាននាំឈ្មោះរបស់លោកថាឧបសេនបូករួមជាមួយនឹងឈ្មោះបិតារបស់លោកដែលឈ្មោះថាវាំងកិនតចំណែកពាក្យថាបុត្រដែលបន្តខាងចុងឈ្មោះនោះជាតខេភៀនដើម្បីប្រាប់ឲ្យដឹងថាលោកជាបុត្ររបស់វាំងកិនតព្រាមជីវប្រវត្តិរបស់ព្រះឧបសេនវាំងកិនតបុត្រទេនេះមានសម្ដែងនៅក្នុងអត្ថកថាមនោរដ្ឋបុរណីដែលបញ្ចូលបាលីអង្គុត្តរនិកាយឯកនិបាតនិងក្នុងអត្ថកថាបរមត្ថទីបនីដែលបញ្ចូលបាលីឧបសេនវាំងកិនតទេគាថាគម្ពីរខត្តកនិកាយធរគាថាមានសេចក្តីថាព្រះឧបសេនវាំងកិនតបុត្រទេនេះជាបុត្ររបស់វាំងកិនតព្រាមដែលជាមេស្រុកនឹងនាងសារីព្រាមណីក្នុងស្រុកឈ្មោះថានាលកៈឬនាលលន្ទាក្នុងមគ្គធរណដែនមគ្គធរនាមដើមថាឧបសេនវិណូបជាប្អូនប្រុសរបស់ព្រះសារីបុត្រទ្ធេលោកមានបងប្អូនទាំងអស់7នាក់មានប្រុស4នាក់ស្រី3នាក់ប្រុស4នាក់នោះគឺព្រះសារីបុត្រទ្ធេ1ព្រះជនទ្ធេ1ព្រះឧបសេនទ្ធេ1ព្រះរេវទ្ធេ1ស្រី3នាក់នោះគឺនាងចាឡា1នាងឧបចាឡា1នាងសីសុបចាឡា1ឧបសេនមេនុមានវ័យចម្រើនឡើងហើយបានសិក្សារហូតចប់វិជ្ជាត្រៃវេនក្នុងសាសនារបស់ព្រាហ្មណ៍តាមត្រកូលរីឯវិជ្ជាត្រៃវេនក្នុងលទ្ធិនៃព្រាហ្មណ៍នោះជាតម្រាសំដែងនៃការបូជាយញ្ញជាមួយមុនសម្រាប់សែនបួងសួងនិងសូត្រអង្វរកព្រះជាម្ចាស់របស់គេក្រោយមកឧបសេនមេនុទៅគាល់ព្រះមេព្រះភិយហើយបានស្ដាប់ព្រះធម៌របស់ព្រះបរមសាស្តាមានទធាជ្រះថ្លាគឺការជឿក្នុងព្រះពុទ្ធសាសនាហើយបានចេញបព្វជិះក្នុងព្រះពុទ្ធសាសនាជាភិក្ខុប្រព្រឹត្តបរិបត្តិសមណកិច្ចតាមនេតិ
គ្រាព្រះឧបសេនវង្គន្ធបុត្រឧបសម្បទាហើយបានមួយវស្សាក៏គិតថាយើងនឹងជួយធ្វើឲ្យព្រះពុទ្ធសាសនាចម្រើនឡើងដោយពួកព្រះអរិយសង្ឃទើបតាំងខ្លួនជាព្រះឧបជាបំពុះកុលបុត្រមួយក្នុងសំណាក់របស់លោកកាលដល់ថ្ងៃបវារណាទី2ទៀតនោះព្រះឧបសេនវង្គន្ធបុត្រចាក់ពីបួសមកបានពីវស្សាប៉ុណ្ណោះចំណែកសទ្ធិវិហារករបស់លោកនោះបានមួយវស្សាខាងក្រោយពីថ្ងៃបវារណាហើយព្រះឧបសេនវង្គន្ធបុត្រគិតថាបើយើងនាំសទ្ធិវិហារកទៅគាល់ព្រះមេត្រធិព្រះអង្គនឹងប្រោសប្រានយើងទើបនាំសិស្សរូបនោះទៅគាល់ព្រះសាស្តាព្រះមេត្រធិត្រាស់សួរព្រះឧបសេនវង្គន្ធបុត្រថាមនាលឧបសេនអ្នកបួសបានប៉ុន្មានវស្សាហើយព្រះឧបសេនវង្គន្ធបុត្រក្រាបទូលឆ្លើយថាបបិទ្ធព្រះអង្គបានចម្រើនខ្ញុំព្រះអង្គបួសបានពីវស្សាហើយព្រះអង្គព្រះបរមសាស្តាត្រាស់សួរទៀតថាភិក្ខុរូបនេះបួសបានប៉ុន្មានវស្សាព្រះឧបសេនវង្គន្ធបុត្រក្រាបទូលឆ្លើយបបិទ្ធព្រះអង្គបានចម្រើនភិក្ខុរូបនេះបួសបានមួយវស្សាហើយព្រះអង្គព្រះមេត្រភិក្ខុទ្រង់ត្រាស់សួរមនាលឧបសេនភិក្ខុរូបនេះត្រូវជាអ្វីនឹងអ្នកបបិទ្ធព្រះអង្គបានចម្រើនភិក្ខុរូបនេះជាសទ្ធិវិហារករបស់ខ្ញុំព្រះអង្គព្រះឧបសេនវង្គន្ធបុត្រក្រាបទូលដោយប្រាថ្នានឹងបានទទួលស្ដាប់ពុទ្ធតម្រាស់សរសើរអំពីហេតុដែលគ្រូគិតណែមុខៈបរោះអ្នកធ្វើខ្លួនជាអ្នកប្រាថ្នាច្រើនក្រៃពេកកាលព្រះពុទ្ធអង្គត្រាស់ដូច្នេះហើយទើបទ្រង់តេះដៀលដោយអនេកបរិយាយរឿងការតាមខ្លួនជាឧបជារបស់ព្រះឧបសេនវង្គន្ធបុត្រទេដោយពលមកហើយនេះមានប្រកាសពុស្ដានៅក្នុងព្រះបាលីគម្ពីរមហាវគ្គព្រះវិន័យបេដករបស់មហាខន្ធកៈសិក្ខាសាលាក្នុងគ្រានោះភិក្ខុទាំងឡាយឲ្យឧបសម្បទាដល់សទ្ធិវិហារៈក្នុងវេលាដែលខ្លួនឯងបួសបានមួយវស្សាខ្លះឬពីរវស្សាខ្លះចំណែកព្រះឧបសេនវង្គន្ធបុត្របានឲ្យឧបសម្បទាដល់សទ្ធិវិហារៈរបស់ខ្លួនតែក្នុងវេលាដែលលោកបួសបានត្រឹមមួយវស្សាប៉ុណ្ណោះលោកចេញវស្សាហើយទើបលោកបានពីវស្សាថ្ងៃមួយក្រោយពីថ្ងៃបវារណាហើយទើបលោកនាំសតិវិហារៈរបស់លោកទៅគាល់ព្រះមេត្រធិដោយគិតថាព្រះពុទ្ធអង្គនឹងប្រោសប្រានលោកដល់ទីប្រថាប់ចូលគាល់ក្រាបថ្វាយបង្គំព្រះមេត្រធិហើយក៏អង្គុយក្នុងទីដ៏សមគួរមួយធម្មតាព្រះពុទ្ធជាម្ចាស់ទាំងឡាយទ្រង់សម្ដែងសេចក្តីត្រេកអររតៈជាមួយនឹងភិក្ខុទាំងឡាយដែលជាអកន្តុកៈគឺអ្នកមកថ្មីប្រាថ្នាដើម្បីជួបព្រះអង្គពីទិសានុទិសមិនរើសមុខទ្រង់ធ្វើបដិសន្ធារកិច្ចយ៉ាងស្មោះស្ម័គ្ររហូតទៅជាពុទ្ធបវេណីក្នុងសម័យនោះព្រះមេត្រភិយទ្រង់បដិសន្ធារៈដោយត្រាស់សួរព្រះឧបសេនវង្គន្ធបុត្រថាមនាលវង្គន្ធបុត្រសុខសប្បាយឬការធ្វើដំណើរមកមិនលំបាកទេឬបបិទ្ធព្រះអង្គដោយចម្រើនខ្ញុំព្រះអង្គសុខសប្បាយការធ្វើដំណើរមានការលំបាកបន្តិចបន្តួចព្រះអង្គព្រះឧបសេនវង្គន្ធបុត្រទូលឆ្លើយធម្មតាហេតុការនោះព្រះពុទ្ធទាំងឡាយទ្រង់ជ្រាបហើយត្រាស់សួរក៏មានមិនត្រាស់សួរក៏មានទ្រង់ពិចារណាមើលការហើយទើបត្រាស់សួរក៏មានមិនត្រាស់សួរក៏មានត្រាស់សួរកិច្ចដែលមានប្រយោជន៍ប៉ុណ្ណោះមិនត្រាស់សួរកិច្ចដែលមិនមានប្រយោជន៍ទេព្រះពុទ្ធទាំងឡាយរមែងត្រាស់សួរភិក្ខុទាំងឡាយដោយហេតុពីរយ៉ាងគឺដោយទ្រង់ព្រះតម្រិះថានឹងទ្រង់សម្ដែងធម៌មួយនិងទ្រង់បញ្ញត្តិសិក្ខាបទមួយ
ក្នុងគ្រានោះព្រះមានប្រធាទ្រង់ត្រាស់សួរព្រះឧបសេនវង្គតបុត្រថាមនាលភិក្ខុអ្នកបួសបានប៉ុន្មានវស្សាព្រះមានប្រធាទ្រង់ស្ដាប់ពាក្យទូលឆ្លើយរបស់ព្រះឧបសេនភិក្ខុហើយទើបទ្រង់ត្រាស់ដាស់តឿនថាមនាលមុខៈបរោះការធ្វើក្នុងកិច្ចនេះជារបស់ដែលមិនសមគួរមិនគួរដល់សមណៈទេអ្នកជាអ្នកគួរទទួលនឹងការព្រានប្រដៅតែហេតុអ្វីនោះទើបយល់ថាខ្លួនគួរព្រានប្រដៅអ្នកដទៃអ្នកស្វែងរករឿងខ្វល់លំបាកគឺតាកតោងពួកគណៈច្រើនការធ្វើរបស់អ្នកនេះមិនមែនជាហេតុឲ្យកើតសេចក្តីជ្រះថ្លាដល់អ្នកដែលមិនទាន់ជ្រះថ្លាឬឲ្យកើតសេចក្តីជ្រះថ្លាក្រៃលែងឡើងដល់អ្នកដែលជ្រះថ្លាហើយក៏ទេការធ្វើរបស់អ្នកនេះមានតែធ្វើឲ្យកើតសេចក្តីជ្រះថ្លាដល់អ្នកដែលមិនទាន់ជ្រះថ្លាធ្វើឲ្យអ្នកដែលជ្រះថ្លាហើយឈប់មានសេចក្តីជ្រះថ្លាវិញប៉ុណ្ណោះគ្រាព្រះមានប្រធាទ្រង់តែដៀលដូច្នេះហើយទើបទ្រង់បញ្ញត្តិសិក្ខាបទថាភិក្ខុមានវស្សាតែជាង10វស្សាមិនគួរឲ្យឧបសម្បត្តិដល់កុលបុត្រភិក្ខុណាឲ្យភិក្ខុនោះត្រូវអាបត្តិទុកតតថាគតអនុញ្ញាតឲ្យភិក្ខុមានវស្សា10ឬច្រើនជាង10វស្សាឡើយទៅឲ្យឧបសម្បត្តិដល់កុលបុត្របានគឺធ្វើជាឧបជាបានចប់រឿងព្រះឧបសេនវង្គន្តបុត្រទេក្នុងគម្ពីរមហាវគ្គព្រះវិន័យបេដកចំណែករឿងព្រះឧបសេនវង្គន្តបុត្រទេមានក្នុងអត្ថកថាគម្ពីរមនោរដ្ឋបូរណីបានពោលតទៅទៀតមានសេចក្តីថាកាលព្រះឧបសេនវង្គន្តបុត្រត្រូវព្រះមានប្រភាកតែទៀតហើយទើបក្រាបថ្វាយបង្គំលាចេញអំពីទីគាល់ដោយគិតថាយើងត្រូវតែទៀតព្រះបរិវារយើងនឹងឲ្យព្រះពុទ្ធអង្គប្រទានសាធុការដល់យើងព្រោះអាស្រ័យបរិវាររបស់យើងដោយទ្រង់មានព្រះភ័ក្រដែលព្រៀបដោយប្រច័ន្ទពេញវង្សដូច្នោះការលោកគិតដូច្នេះហើយទើបទៅចម្រើនវិបស្សនានៅក្នុងទីកន្លែងដ៏សំគួរមួយក្នុងថ្ងៃនោះឯងលោកជាអ្នកមិនប្រមាណមិនយូរប៉ុន្មានក៏សម្រេចព្រះអរហន្តជាព្រះអរិយបុគ្គលជាន់ខ្ពស់បំផុតក្នុងព្រះពុទ្ធសាសនាហើយលោកជាអ្នកប្រព្រឹត្តនៅក្នុងទុដង13ប្រការទាំងលោកបានឈ្មោះថាមានសិទ្ធិនៅបរិវារច្រើនមូលហេតុដែលកុលបុត្រជ្រះថ្លាចូលមកបព្វជាឧបតម្បទាក្នុងសំណាក់របស់លោកច្រើនដូច្នោះព្រោះថាព្រះឧបសេនវង្គន្តបុត្រទេចេញបព្វជាអំពីត្រកូលធំមួយលោកជាធម្មកថាដ៏ឆ្លៀសសម្ដែងធម៌ដែលប្រៀបដូចជាផែនដីមួយទើបមានពួកកុលបុត្រជាចំនួនច្រើនមានសទ្ធិជ្រះថ្លាគឺមានជំនឿនិងជ្រះថ្លាក្នុងធម្មកថារបស់លោកហើយចេញបួសក្នុងសំណាក់របស់លោកអំពីត្រកូលដែលជាញាតិសាលោហិតខ្លះជាមិត្តសម្លាញ់ខ្លះនិងជាត្រកូលអាមាត្យខ្លះលោកបានពោលថាខ្ញុំជាអ្នកសមាទានអរញ្ញកទុដងកាលពួកលោកអាចកាន់ទុដងបានពួកលោកក៏នឹងបានបព្វជិយពោលដូច្នេះហើយទើបលោកបង្រៀនទុដងដល់កុលបុត្រទាំងនោះពាក្យថាទុដងបានដល់ធ្វើជាគ្រឿងកម្ចាត់កិលេសឬដែលនិយមហៅថាទុតាំងកវត្តដែលសំដៅដល់ការបដិបត្តិដើម្បីកម្ចាត់កិលេសឬកិច្ចដែលភិក្ខុអ្នកកាន់ទុដងគួរធ្វើមានទាំងអស់13ប្រការគឺ1បង្សកូលលិកៈទុដងត្រួតត្រងសពុតបង្សកូលជីវ័ន2តេជ័យវរិកៈទុដងត្រួតត្រងត្រៃជីវ័នជីវ័ន3បណ្ឌបាតតិកៈទុដងសមាទានការត្រាច់បណ្ឌបាតជីវ័ន4សពតិនចារកៈទុដងដើរបណ្ឌបាតទៅតាមលំដាប់ច្រកជីវ័ន
5អេកាសនិកសុដងសមាទានការអង្គុយឆាន់ក្នុងអាសនៈ1ជាវត្ត6បតិបណ្ឌបាតិកសុដងសមាទានការឆាន់ក្នុងបាត1ជាវត្ត2ខលោបច្ឆាភតិកសុដងសមាទានការហាផាត់ដែលនាំមកប្រគេនក្នុងខាងក្រោយជាវត្តគឺឆាន់តែមួយពេល8អរញ្ញកសុដងសមាទានការនៅព្រៃជីវ័ន9រុក្ខមូលិកសុដងសមាទានការនៅក្បែរគល់ឈើជីវ័ន10អភោកាសិកសុដងសមាទានការនៅក្នុងទីវាលជីវ័ន11សោសាលិកសុដងសមាទានការនៅក្នុងព្រៃស្មោះសានជីវ័ន12យថាសន្ធតិកសុដងសមាទានការនៅក្នុងអាសនៈដែលគេចាត់ចែងឲ្យយ៉ាងណាមួយជីវ័ន13នេសច្ចិកសុដងសមាទានការអង្គុយជីវ័នមិនដេកសុដងទាំងនេះព្រះឧបសេនវង្គន្តបុត្រទេនាំមកបង្រៀនដល់សទ្ធិវិហារទាំងឡាយរបស់លោកតាមនេះដែលព្រះពុទ្ធអង្គទ្រង់អនុញ្ញាតទោសដោយទ្រង់មានពុទ្ធបំណងនឹងឲ្យបដិបត្តិជាគ្រឿងដុសខាត់កិលេសគឺគ្រឿងសៅហ្មងដែលត្រាំនៅក្នុងចិត្តជាអកុសលហេតុឲ្យការសេចក្តីប្រាថ្នាច្រើននិងឲ្យផ្លាស់ប្ដូរសភាពចិត្តទៅជាការប្រាថ្នាតេសន្តោសគឺសេចក្តីត្រេកអរតែក្នុងចំណែកដែលខ្លួនមានឬគប្បីរកបានដើម្បីការពារចិត្តមិនឲ្យខ្វល់ខ្វាយក្នុងលៀបរបស់អ្នកដទៃក្នុងផ្លូវដែលខុសសីលធម៌ហើយទុដងទាំងនេះនរណានឹងស្ម័គ្រចិត្តបរិបត្តិណាមួយក៏បានឬពេញចិត្តបរិបត្តិទាំង13ក៏បានកើតឡើងដោយសេចក្តីស្ម័គ្រចិត្តមិនមែនជាការបង្កប់បញ្ជាដោយជាព្រះវិន័យដែលត្រូវបដិបត្តិយ៉ាងដាច់ខាតគ្រប់សិក្ខាបទទេការព្រះឧបសេនវង្គន្តបុត្រទេបង្រៀនទុដងវត្តដល់កុលបុត្រហើយកុលបុត្រទាំងនោះក៏និយាយទទួលថាបបិទ្ធលោកម្ចាស់ឧបសេនពួកខ្ញុំអាចកាន់អរញ្ញកទុដងគឺការនៅព្រៃជីវ័តបានលោកម្ចាស់ព្រះឧបសេនវង្គន្តបុត្រត្រូវឲ្យកុលបុត្រទាំងនោះបព្វជិះជាសាមណេរក្នុងព្រះពុទ្ធសាសនាកុលបុត្រទាំងពួងលោកបានបព្វជិះហើយក៏តាំងចិត្តអធិដ្ឋានទុដងវត្តនោះដោយខ្លួនឯងចំណែកព្រះឧបសេនវង្គន្តបុត្របានរំលឹកនៅព្រះវិន័យឲ្យជំនាញនិងបង្រៀនបន្តរហូតលោកមានវសាបាន10វសាទើបឲ្យកុលបុត្រទាំងនោះឧបសម្បត្តិជាភិក្ខុក្នុងព្រះពុទ្ធសាសនារួមកុលបុត្រដែលលោកឲ្យឧបសម្បត្តិទាំងអស់មានប្រមាណ500រូបក្នុងសម័យមួយព្រះបរមសាស្តាប្រថាប់នៅក្នុងវត្តចេតពុនមហាវិហារត្រាស់ប្រាប់ភិក្ខុសង្ឃថាមនាលភិក្ខុទាំងឡាយតថាគតប្រាថ្នានឹងនៅតែម្នាក់ឯងត្រឹមកន្លះខែត្រាស់ប្រាប់ដូច្នោះហើយប្រថាប់នៅមួយព្រះអង្គឯងមិនតាក់ទងជាមួយភិក្ខុណាមួយឡើយចំណែកភិក្ខុទាំងឡាយក៏តាំងកតិកាគ្នាឡើងថាអ្នកណាចូលទៅគាល់ព្រះមានប្រធាត្រូវឲ្យអ្នកនោះសំដែងអាបត្តិបាចិត្តយៈចេញក្នុងគ្រានោះព្រះឧបសេនវង្គន្តបុត្រគិតថានឹងមកគាល់ព្រះបរមសាស្តាទៅប្រកាន់វត្តចេតពុនមហាវិហារជាមួយនឹងបរិវាររបស់លោកបានចូលថ្វាយបង្គំព្រះបរមលោកនាថឲ្យអង្គុយចុះក្នុងទីដ៏សមគួរដល់អាសនៈរបស់ខ្លួនព្រះមានប្រភាត្រាស់នឹងសតិវិហារឹកមួយរូបរបស់ព្រះឧបសេនវង្គន្តបុត្រទេដើម្បីឲ្យមានរឿងសន្ទនាថាណែភិក្ខុសម្ពុតបងសកលជាទីពេញចិត្តរបស់អ្នកឬបបិទ្ធព្រះអង្គដ៏ចម្រើនសម្ពុតបងសកលមិនជាទីពេញចិត្តរបស់ខ្ញុំព្រះអង្គទេសតិវិហារឹករូបនោះក្រាបទូលឆ្លើយឲ្យព្រះអង្គទ្រង់ជ្រាបថា
ការដែលកាន់បង្សុគលិកៈទុដងរបស់ខ្ញុំព្រះអង្គព្រោះការគោរពក្នុងព្រះឧបជារបស់ខ្ញុំព្រះអង្គតើព្រះមានប្រធានទ្រង់ប្រទានសាធុការដល់ព្រះឧបសេនវង្គន្តបុត្រទេក្នុងរឿងនេះថាល្អហើយល្អហើយឧបសេនហើយទ្រង់សម្ដែងគុណកថារបស់ព្រះធរៈទៀតដោយអនេកកបកាព្រះពុទ្ធតម្រាស់ដែលត្រាស់សាធុការក្នុងគ្រានេះត្រូវចិត្តរបស់ព្រះឧបសេនវង្គន្តបុត្រទេដោយលោកបានឆ្លប់គិតទុកពេលដែលត្រូវទេសវិធាននិងត្រូវធ្វើសេចក្តីល្អឲ្យព្រះមានប្រធានប្រទានសាធុការឲ្យបានក៏បានសំតាមប្រាថ្នាពិតពិតក្រៅពីព្រះពុទ្ធអង្គបានប្រទានសាធុការនិងទ្រង់សម្ដែងគុណកថាដោយពលហើយក្នុងព្រះបាលីអង្គុត្តរនិកាយឯកនិបាតពោលថាបន្តមកជាខាងក្រោយព្រះអង្គស្ដេចចេញប្រថាប់គង់ក្នុងកណ្ដាលព្រះអរិយសង្ឃទ្រង់តែងតាំងព្រះឧបសេនវង្គន្តបុត្រទេទុកក្នុងឋានន្តរសមណសថាមនីយភិក្ខុទាំងឡាយឧបសេនជាអ្នកប្រសើរជាភិក្ខុទាំងឡាយដែលជាសាវករបស់តថាគតផ្នែកនាំមកនៅសេចក្តីជ្រះថ្លាដោយជុំវិញឬដោយទូទៅក្នុងពួកជនទាំងថ្នាក់ពូនិងថ្នាក់ទាបមានរឿងបរិវិតកៈរបស់ព្រះឧបសេនវង្គន្តបុត្រទេដែលពលទុកក្នុងព្រះបាលីឧបសេនវង្គន្តបុត្រសូត្រគម្ពីរខុទ្ទកនិកាយឧទានសេចក្តីថាសម័យមួយព្រះមានប្រភាកទ្រង់ប្រថាប់នៅក្នុងវត្តវេលវ័នជាកលន្តកនិវេសស្ថានកន្លែងដែលព្រះរាជាប្រទានចំណីដល់សត្វកង្ហែនដែលតាំងនៅជិតក្រុងរាជគ្រឹះគ្រានោះព្រះឧបសេនវង្គន្តបុត្រទេជិះចេញទៅនៅក្នុងទីកំបាំងបានកើតសេចក្តីត្រេះរិះក្នុងចិត្តឡើងយ៉ាងនេះថាជាលៀបរបស់យើងនោះយើងបានសម្រេចហើយព្រះមានប្រភាកទ្រង់ជាព្រះអរហន្តសម្មាសម្ពុទ្ធទ្រង់ជាព្រះសាស្តារបស់យើងយើងចេញបួសជាបព្វជិតក្នុងព្រះធម្មវិន័យដែលព្រះមានប្រភាកត្រាស់ទុកល្អហើយមិត្តសកព្រហ្មចារីរបស់យើងមានធម៌ដ៏ស្អាតយើងជាអ្នកធ្វើឲ្យបរិបូរក្នុងសិលទាំងឡាយជាអ្នកមានចិត្តតាំងមាំមួនដ៏ល្អយើងជាព្រះអរហន្តខេណាស្រមព្រះអរហន្តដែលអស់អាសវៈហើយហើយយើងជាអ្នកមានឫទ្ធិច្រើនមានអានុភាពច្រើនជីវិតរបស់យើងជាជីវិតដ៏ល្អសេចក្តីស្លាប់របស់យើងក៏ជាសេចក្តីស្លាប់ដ៏ល្អក្នុងខណៈនោះព្រះមានប្រភាកទ្រង់ជ្រាបនៅបរិវិតកៈក្នុងចិត្តរបស់ព្រះឧបសេនវង្គន្តបុត្រដោយព្រះទ័យហើយទ្រង់បន្លឺព្រះឧទានឡើងក្នុងវិលាននោះថាជីវិតរមែងមិនធ្វើឲ្យបុគ្គលណាក្តៅក្រហាយបុគ្គលនោះរមែងមិនសោកសៅក្នុងកាលជាខាងក្រោយគឺវិលានស្លាប់បើបុគ្គលមានបញ្ញាឃើញច្បាស់បាត់នៃធម៌ហើយរមែងមិនសោកសៅក្នុងកណ្ដាលពួកសត្វដែលមានការសោកសៅភិក្ខុដែលមានធវៈតណ្ហាការប្រាថ្នាក្នុងភូមិបានកាត់ផ្ដាច់ហើយមានចិត្តស្ងប់មានជាតិសង្ខារអស់ទៅហើយរមែងមិនកើតទៀតឡើយក្នុងព្រះឧទាននេះមានពាក្យអធិប្បាយសេចក្ដីតាមដែលព្រះអត្ថកថាចារ្យបានអធិប្បាយទុកដូច្នេះពាក្យថាភិក្ខុដែលមានធវៈតណ្ហាបានកាត់ផ្ដាច់ហើយអធិប្បាយថាអ្នកកាត់ផ្ដាច់តណ្ហាដោយអរិយមគ្គគឺញាណដែលឲ្យសម្រេចភាពជាព្រះអរិយៈឬជាផ្លូវដ៏ប្រសើរបានដាច់ដោយប្រការទាំងពួងហើយពាក្យថាមានចិត្តស្ងប់ព្រោះរងាប់កិលេសបានអស់ហើយពាក្យថាមានជាតិសង្សារអស់ទៅហើយគឺអស់ការវិលឆ្លាប់វិលកើតទៀតពាក្យថាមិនកើតក្នុងភពថ្មីទៀតព្រោះកាសភវៈតណ្ហាដាច់ហើយព្រោះមានចិត្តស្ងប់ហើយព្រោះអស់ជាតិសង្សារហើយ
នៅមានរឿងព្រះឧបសេនវង្គន្តបុត្តធេក្នុងគម្ពីរខុទ្ទកនិកាយអបទានមានការពោលជីវប្រវត្តិទាំងអតីតនិងបច្ចុប្បន្នរបស់លោកដល់ខ្លួនលោកក្រោយពីបានជាព្រះអរហន្តហើយថាខ្ញុំចូលទៅគាល់ព្រះមេប្រធានព្រះនាមថាព្រះបទមុទ្រាព្រះអង្គជាឆ្នាំក្នុងលោកអង្អាចជាងនរៈប្រសើរជាងនរៈជនដែលទ្រង់គង់នៅក្នុងយកភ្នំគ្រានោះខ្ញុំបានឃើញការកានិការីក៏កាច់ការនោះត្រង់តោងយកមកធ្វើប្រដាប់លើឆាត់ហើយបងអោនចូលទៅថ្វាយព្រះសម្ពុទ្ធមិនតែប៉ុណ្ណោះទេខ្ញុំបានប្រគេនអាហារដល់ព្រះភិក្ខុសង្ឃ8រូបទៀតមានព្រះបទមុទ្រៈសម្មាសម្ពុទ្ធរួមជា9ផងព្រះបទមុទ្រៈសម្ពុទ្ធទ្រង់ជាព្រះមហាវីរៈទ្រង់ជាព្រះសយាមភូទ្រង់ជាព្រះអគ្គបុគ្គលបានត្រាស់អនុមោទនាការថ្វាយស្វេតឆាត់ការកណិការនិងការប្រគេនអាហាររបស់ខ្ញុំថាដោយសេចក្តីជាថ្លានៃកុលបុត្រនេះនឹងឲ្យផលដល់កុលបុត្រនេះកុលបុត្រនេះនឹងបានសោយទិព្វសម្បត្តិជាកំពូលនៃទេវតាទាំងឡាយក្នុងស្ថានសួគ៌រហូតដល់30ជាតិនឹងបានជាស្ដេចចក្រពត្តិ21ជាតិនឹងបានជាព្រះរាជាក្នុងបតិរាជនោះរាប់ចំនួនមិនបានមនុស្សទាំងឡាយនាំគ្នាហៅបុគ្គលណាថាជាអ្នកមានបញ្ញាយ៉ាងត្រៃលែងបុគ្គលនោះនឹងកើតក្នុងវង្សរបស់ព្រះបាទអោកកករាជក្នុងមួយសែនកាប់ខាងមុខហើយបុគ្គលនោះនឹងបានជាព្រះពុទ្ធទ្រង់ព្រះនាមថាព្រះគោតមចំណែកកុលបុត្រអ្នកថ្វាយសេចក្តីឆាតនឹងអាហារចំពោះតថាគតជាមួយនឹងភិក្ខុ8រូបក្នុងគ្រានេះនឹងជាសាវករបស់ព្រះគោតមនោះទាំងមាននាមថាឧបសេនដូច្នេះឥឡូវនេះខ្ញុំបានដកភពទៅពួងចេញអស់ហើយអស់ការកើតតទៅទៀតហើយឈ្នះមារព្រមទាំងសេនាមារបានសម្រេចបដិសន្តិទា4វិមោ8និងអភិញា6ប្រការព្រមទាំងបានធ្វើតាមពាក្យព្រានប្រដៅរបស់ព្រះពុទ្ធជាម្ចាស់គ្រប់ប្រការហើយព្រះឧបសេនវង្គតបុត្តធេក្រោយពីបានជាព្រះអរហន្តហើយបានពោលគាថាទុក10គាថាមាននៅក្នុងបាលីគម្ពីរខុទ្ទកនិកាយធរគាថាសិកដីថាភិក្ខុគួរនៅក្នុងអាសនៈដ៏ស្ងាត់មិនមានសំឡេងគឺកងដែលជាទីអ